ចាមានខ្វះអីបើស្អីក៏មានដែរនេះមាន់ពងមាន់ពងទាស្ពៃស្ពៃចង្កឹះអានោះខាត់ណាឯនោះ ខាត់ណា ស្ពៃចង្កឹះស្ពៃស្លាបព្រាស្ពៃ ចា កញ្ញាញ់អានេះស្ពៃមើមហ៎បង អានេះអានេះអានេះស្ពៃកញ្ញាញ់ ឆៃ អានេះ ថាវ ថៃថាវ ឆៃថៅហ្នឹង ចា នៅខ្ញុំគេហៅស្ពៃមើម អូដល់ស្ពៃមើម ចាអូយឡើងល្អនេះបងប្អូនអរគ្នាអើយមានពិបាកស្រោចទឹកស្រោចអីនេះដកតែស្មៅទៅបើតែទឹកមកកវីកវត្តកវីកវត្ត យើងថាស្រួលចឹងពេលអាគ្នាអ្នកដកចឹងមក និយាយពីរឿងធ្វើម៉េច organic នេះ ចា មួយ អូធ្វើមិនឲ្យ organic មានន័យថា ដីនេះយើងដាក់អី អូចាបង ស៊ីធ្វើរោងនឹងមកឲ្យសត្វមក ចានេះគេហៅបន្លែសុវត្ថិភាព អត់ទេបន្លែសរីរាង្គ បន្លែសរីរាង្គខុសពីបន្លែសុវត្ថិភាពមិនទៅ បន្លែសុវត្ថិភាពមានន័យថាចេះគេហៅ gap gap ហ្នឹងមានន័យថាគេដាក់ថ្នាំគីមីដែរប៉ុន្តែដាក់ទៅក្នុងកម្រិតតើ ឲ្យវាសុវត្ថិភាព តម្លៃថាអ្នកយើងញ៉ាំទៅអត់ប៉ះពា អត់ ល់ដល់ ប៉ះពាល់ សុខភាពប៉ុន្តែគេដាក់ថ្នាំគីមីដែរ អូចាចា បើបន្លែសរីរាង្គតាមស្តង់ដារសរីរាង្គគឺអត់ទេមានន័យថាក្នុងដីក៏មិនឲ្យដាក់វិចខ្ចប់ក៏មិនឲ្យដាក់ដឹកជញ្ជូនក៏មិនឲ្យដាក់ស្អីក៏មិនឲ្យដាក់ដែរ ចានេះសរីរាង្គ ចាសរីរាង្គដូចនេះយើងដាំនៅក្នុងផ្ទះសំណាញ់ ចា តែសំណាញ់នេះដោយសារអីដោយសារពពួកស្ពៃនេះគឺតកៅចូលចិត្តឲ្យ ចា តែពួកស្ពៃស្ពៃហ្នឹងគឺតកៅ ចា ចូលចិត្តណា ចា អញ្ចឹងបើសិនជាយើងអត់មានផ្ទះសំណាញ់ទេដល់តគេបាញ់ថ្នាំគីមីបានវាអាចនៅបាន អូ អញ្ចឹងបើយើងនៅក្នុងផ្ទះសំណាញ់ទេយើងអត់មានបាញ់ថ្នាំការពារ ចា ពីអាកាសទេ នេះសល់ពីពួកវាសល់ប៉ុណ្ណាគឺយើងហ្នឹងនេះ ចា ពួកវាភ្លក់មុនហ្នឹង ចា ឆ្ងាញ់ឆ្ងាញ់ច្រងកាត់ ចា ពួកវាសិនណា ហ្នឹង បើថាពួកនឹងហូបឲ្យសុវត្ថិភាពយើងក៏អើយពួកនឹងហូប តែតកៅហូបចាតកៅហូបស្ពៃ ហើយអូនមើលដីដី ចា នេះដីហ្នឹងគឺដូចគ្នានឹងដីសសខាងក្រៅអូនឯងឃើញមិនអញ្ចឹង ចា គឺដីយើងយកចេញពីជីកស្រះមក2ម៉ែត្រកន្លះដីឥដ្ឋមកល្អិលហើយឥដ្ឋមានជីជាតិទេ ចា អានេះពេលយើងដាំបន្លែនេះគឺឆ្នាំទី3ណាអូនមើលដីមើលដីនេះទៅជាដូចដីទន្លេអត់ ដូចមែនតើ ចា ខ្ញុំកំពុងថាអាច្បារតំណាំនេះបងទិញដីផ្សេង អត់ទេ យកមកចាក់មិនមែន អត់ ព្រោះអី ទេ ដីហ្នឹងវាខុសពីអាដីនៅនឹងក្រៅដែល ចា បងទៅដាំផាសិនមិញណាបើតែ ដី ដីនេះ នោះ ដូចដីទន្លេ ដី មែនហ្នឹងណា អត់មានជីជាតិគឺដីសសដល់ពេល ចា យើងដាក់ជីសរីរាង្គយូរទៅឃើញទេ 3ឆ្នាំហើយនេះ ចា3ឆ្នាំហើយនេះឆ្នាំទី3ណាដីនេះណា ចា អញ្ចឹង នេះបងប្អូនអរគ្នា ផុសល្អ បងប្អូនអរគ្នានេះអាដីហ្នឹងគឺដីដែលក្រោយការប្រើជីដំបូងឡើយខ្ញុំស្មានតែគាត់អាកន្លែងច្បារតំណាំនេះគាត់ទិញជីដីដីដីល្បាប់ពីទន្លេអីមកយកមកដាក់អញ្ចឹងណាឲ្យវាពិសេសរងស្ពៃនេះអញ្ចឹងណាដល់ពេលហើយគាត់ថានេះគឺគាត់ប្រើប្រាស់ជីសរីរាង្គហ្នឹងគឺ3ឆ្នាំហើយទើបដីនេះវាមកអញ្ចឹងណាបងប្អូនមើលនេះដីនេះដូចចាលោកនេះ ដូច ដី ដីទន្លេ ដូចដីទន្លេមែនតើបង ព្រោះ ព្រោះយើង នេះអានេះ នេះនេះ អាច វាវាមានអាអាចចលេននេះនេះ សិតតែអាច នេះ ចលេន នេះឃើញហ៎វាវា ចា កើតអាអាចលេនទូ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  ចា ហ្នឹងហើយព ចលេន ពួកនេះវាធ្វើឲ្យដី គឺ ហ្នឹង ជួយធ្វើ ធូរហ្នឹង ដីផុស យល់រួមពួកនេះទៅជួយជ្រោយដីហ្នឹងហ្មងហ៎បង ចា ណោះ ចា នេះហើយវាវាវាធ្វើមកឡើងដូចអាក្របជីដែលយើងទៅមើលមិញហ៎ ចាសូនសូនអញ្ចឹង វាសូនសូន ចឹង មក ពេលយើងដាំទៅឆ្នាំឆ្នាំទី1បើសិនជាដីតំបន់ខ្លះល្អដូចបាត់ដំបងឬអីនេះដី ចា គេល្អណាដី ចា ចាំមកទលេហ្នឹងណាគ្រាន់តែលើកឆ្នាំទី1គាត់ដឹងថាល្អភ្លាមហ្មងតែបើសិនជាដីដូចខាងព្រៃវែងខាងស្វាយរៀងនេះវារៀងរបៀបថាដីរៀងអន់ព្រោះ ចា គេប្រើគីមីយូរឆ្នាំអញ្ចឹង ចា ត្រូវការពេលចាយពេលប៉ុន្តែអានេះគឺឆ្នាំទី3គឺចលេនឡើងពេញហើយយើងបន្ថយជីមានន័យថាកាលមុននោះមកថាមួយរងប៉ុន្នេះគាត់ធ្លាប់ដាក់អឺមកមកមករងទេគាត់ដាក់អស់5គីឡូនេះអូនមករងមកវែងហ្នឹង ចា 20 ចា ម៉ែត្រ1ម៉ែត្រគុណ20ម៉ែត្រហ្នឹងគាត់ដាក់អស់ ចា 5គីឡូកាលមុនណា ចា ឥឡូវអត់ទេគាត់ដាក់តែ3គីឡូអីទេ ចា ចាអញ្ចឹងធ្វើឲ្យតម្លៃជីវាចុះ ថោក ចា អឺមិន ថោក គាត់ចំណាយតិច គាត់ មានន័យថា ចំណាយតិច គាត់ចំណាយដើមហ្នឹងតិច ចា ប៉ុន្តែអាផលិតផលអាផលិតដែលអ្វីដែលផលិតបានហ្នឹងវាកាន់តែច្រើន ចាកាន់តែច្រើនហើយដូចជាម្រះមកឧទាហរណ៍មួយម្រះពួកបងដាំនៅនៅចការខ្លួនឯងនេះណា ចា ពីរផ្លែ1គីឡូកន្លះ អូ ចាហើយយើងដាំពីរដងអញ្ចឹងយើងអត់ដាក់ជីម្ដងព្រោះសារតែដីវាល្អហើយយើង ដីល្អហើយ ចាយើងឃើញគាត់ដាំគាត់មើលទៅឃើញថាអូដីផុសល្អហើយដាក់ពីរដងអញ្ចឹងអត់ម្ដងអញ្ចឹងទៅទៅហើយបានដាក់ទៀតអញ្ចឹង អូ អញ្ចឹងគាត់អាចឆ្លាស់គ្នាហើយចំណេញថ្លៃជី អញ្ចឹងចាំមើលបន្តិចទៀតខ្ញុំនាំបងប្អូនទៅមើលអាដីកន្លែងគាត់ដាំផាសិនមិញណាគឺ ចា ដីសស្គូស ចា ណា សស្គូហ្នឹង ថាតើយើងខ្ញុំក្តាប់ដីនេះមកក្តាប់ទៅ ចា ដើម្បីទៅមើលជាមួយដីនោះឲ្យយើងធៀបគ្នា ចា ថាតើដីដែលក្រោយការប្រើជីនឹងរយៈពេល3ឆ្នាំចានេះពិតជាមានជីតិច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 ឲ្យយើងមើលដូចដីទលេណោះ បាទ នេះណាបងយើងយកដីហ្នឹងយើងយកទៅមើលជាមួយនឹងនេះវាមិនមែនតែតំណឹងទេតែនេះក៏ដោយនេះនេះ កាលនេះកាលមុនគាត់ដាំនេះអូនតែខ្ទឹមអីគាត់ដាំនៅក្នុងហ្នឹង នេះឃើញអត់ ចា ពូមានត្រូវខ្វះខាតអីទៀតបើបន្លែក៏មាន ដូចជាមិន ខ្វះតែត្រី ត្រីពេញស្រះប៉ុន្តែលោកពូថាដាក់ចូលហើយគឺមិនអាចដកចេញបានបើថាគណៈនេះសន្សំនេះមិនត្រូវការដកចេញ បើតែដកចេញអាហ្នឹងវាអត់ខ្វះទេណា ចា តែយើងអត់ ចា យើងអត់ ដល់ពេលអញ្ចឹងចាំខ្ញុំ លេងលេងទេតែយើង ដាក់ចេញពីកកោមកវិញ តែយើងមានអ្នកនេះអ្នកនោះអញ្ចឹងទៅយើង ចា ហូបបន្លែខ្លះទៅ ចា ហូបនេះហូបនោះទៅ ចា នោះហ្នឹងណា ហើយបន្លែវិញភោជនីយដ្ឋានបន្លែវិញសិតតែបន្លែសរីរាង្គ សរីរាង្គទាំងអស់ សរីរាង្គទាំងអស់និយាយគាត់ថាលោកពូធ្វើអាហារធ្វើអីហ្នឹងអឺបើសេវាកម្មហ្នឹងគឺបានបុណ្យកុសលមិនចេះតិចបាត់ទេលោកពូគាត់តែផ្ដល់សុខភាពល្អទៅឲ្យអ្នកបរិភោគនោះ បាទ មែនទេលោកពូ បាទ ដោយ ចុះអ្នក ប្រយោជន៍ ដាំទៀត ចាហ្នឹងហើយនឹងអ្នកដាំ ល្អ ទៀត អ្នកទទួលទានក៏សុខភាព ចា ល្អហើយឥឡូវជីយើងទៅគ្រប់កន្លែងអ្នក អូ ប្រើប្រាស់ សណ្ដែក សុខភាពល្អ អីៗនេះល្អ ទៀតណា ចា អានេះវាវាវាកន្លែងខ្លះ មករះ ប្រមូលផលកន្លែងខ្លះដាំវាវិលជុំណា ចា ចឹងទុកដីទំនេរខ្លះចឹងទៅ បើថាដីហ្នឹងឲ្យល្អណាស់ណាមិនមែនទេ ហឹមដីនេះមិនល្អអី ដីនេះមើលទៅបងប្អូនគ្មានដីល្អអីទេគ្រាន់តែឃើញដីនេះក៏ដឹងថាដីអត់ល្អហើយ ចុះដី2ម៉ែត្រកន្លះ ប៉ុន្តែលោកពូ ជីកយក គាត់មិន មក បានទៅយកហេតុផលដីមិនល្អនឹង ពី ធ្វើជាលេសមិនដាំអីដូចខ្ញុំទេ ពីម៉ែត្រកន្លះពីក្រោមមកនោះ មកខ្ញុំវិញបងប្អូនអើយដីខ្ញុំដាំមិនកើតទេមិនកើតតែឥឡូវទិញជីពីលោកពូទៅឥឡូវកំពុងរៀបចំដាំនេះ បាទ ចាចាំពេលបន្លែខ្ញុំវាហុចផលមកល្មមថាអាចបេះស្លកកូរបានខ្ញុំអញ្ជើញលោកពូទៅហូបសម្លកកូរ ស្លកកូរ ទី កូរ ដើម កាពះ ដើមក្រូចទ្រើងនេះយកពីខាងមណ្ឌលគិរីមក ចាអានេះផាសិន ពូជល្អបាទ ក្រូចទ្រើង អានេះអាពូជឆ្ងាញ់គេអាពូជទឹកឃ្មុំហ្នឹងឯងលោកពូ បាទបាទ ពូជពីមណ្ឌលគិរីមកឆ្ងាញ់ណា វិញនេះ ល្អនេះនេះបដោះកូនខ្លួនឯងទាំងអស់ណាលោកពូណា អានេះអត់ទេទិញកូនពីនោះ អូ មក ទិញកូនពីគេមកតែម្ដង បាទ អាយុកាលប្រហែលហើយលោកពូប៉ុណ្នេះ អានេះទៅ អានេះបើសិនជាយើងដាំកើតវាអាយុវាច្រើន តែ ឆ្នាំមែនទេបង 3ខែណាអូនណា តែអានេះទៅដាំ ទេដឹងហើយប៉ុន្តែនៅពេលដែលវាបានផលវានៅប្រមូលយូរទៅ យូរយូរនេះ ចានេះ ទៅបាន3ខែទេ អូបន្តិចទៀតបើសិនជាវាផ្លែធ្លាក់មកក្រោមនឹងស្អាតណាស់ណាបងណោះហើយអានេះប្រព័ន្ធទឹកដែលស្រោចស្រពនេះទឹកយកមកពីស្រះហើយស្រះហ្នឹងគឺមានសុទ្ធតែត្រីបើនិយាយទៅគឺវាល្អនោះមហាសែនល្អទៅហើយបើត្រីអូអានេះអីគេនោះក៏ល្អមែនអូពោតប្រាំងតើ ពោតប្រាំងតែប្រមូល អូ ផល ប្រហែលឆ្នាំហើយបងដើមដើមនឹងចង់2ម៉ែត្រទៅ3ម៉ែត្រ អ ណា ត់ថ្មីទេអូន ហឺចុះខ្ពស់មែនបង វាវាវាល្អពេក អូ ហើយមើលផ្លែវាឃើញធំធំអញ្ចឹង ចា អូនកាច់មើលអត់ចាស់ទេយើងឃើញធំអញ្ចឹងថា អូ ចាស់វាវាអត់ចាស់ទេវាខ្ចីទេ អូយចានេះអូយបើបងផលឃើញវិញមិនបាច់ទេនេះអ អ ត់ អានេះចាស់ហ่ะអានេះចាស់ហើយចាស់ហើយចាស់មែនទេណា អឺ គេចងមកគេជាប់ចូលមិនរួចផង អូយអាក្របនេះឆ្ងាញ់ណាដូចក្របគោហ៎ អឺប៉ុន្តែបើអាអាពូជហ្នឹងអូនផ្លែវាបានធំ អឺ ធំណា អឺផ្លែពេញប៉ោះហ៎អឺហើយមិនចឹង ពេញប៉ះទេអាអាពេញប៉ះស្រោម ពេញប៉ោះស្រោមហ៎បងនេះអត់មានណាគេហូបចឹងអឺសតតែសប មានណាគេហូបប៉ុន្តែអើយអឺនេះ ចា នេះអឺអាហ្នឹងឆ្ងាញ់ណាស់ចង់និយាយថាហូបអានេះសាច់ចាំណាបងបងប្អូនបើយើងអឺសម្បុរប៉ុណ្ណេះហូបទៅគឺនៅតែប៉ុណ្្នឹងវាអត់ទៅណាទេ អឺអូយឆ្ងាញ់ណាស់អឺអត់បានឲ្យពិសុទ្ធភ្លក់នេះនេះមើលនេះហឹមលើកអនុស្សាវរីយ៍មួយទៅអឺឡើងឈ្ងុយរបៀបថាអាហ្នឹងហើយគឺអាហារសម្រន់យើងកាលនៅក្មេងណាមែនទេបង ចា អាហ្នឹងហើយអាហារសម្ មាន រន់ សម័យយើងទេអាហ្នឹងបានហូបអញ្ចឹងក្មេងឡើយគេអូនឯងភ្លក់នេះនៅខ្ចី អឺអឺបងផលវិញណាបងផលក៏ហូបរងហើយអឺ អាហ្នឹងហូបទៅល្អគេថាជួយ ហ្នឹង កាពះ វាចាស់ ជួយអី នេះវាចាស់អឺមិញចៃអួយឆ្ងាញ់ណាស់ឡើងឈ្ងុយឡើងផ្ នៅ អែម មួយមួយត្រប់មូលវាចិត្តអស់ហើយចុងដៃហើយ អឺឆ្ងាញ់មែន ដល់ក្មួយចូលខាងនេះ អាត្រប់នេះវាវាចុងដៃហើយអូន លោកពូតាពាំងនោះមិនសុទ្ធតែតាពាំងចឹងអូចូលបានទេបង ចូលបានអូនចូលបានអានេះវាវាចុងដៃហើយវាចង់និយាយថាវាចិត្តអស់ហើយណា អឺ អានេះប្រភេទ ត្រប់នេះត្រប់អីគេខ្ញុំមិនដែលឃើញ អានេះពូជនេះរបស់ចិន អូយស្វាយទាំងអស់របស់គេពិតប្រាកដណាស្វាយទាំងតងទៀត រសជាតិដូចអាត្រប់អឺត្រប់វែងយើង អដូចដូចតែត្រប់វាស់ស្វាយរបស់យើងដែរ ត្រប់របស់យើងដែរត្រប់វែងហ្នឹងរសជាតិដូចគ្នាតែនេះសាច់វាច្រើនអូនចា យើងអាច តែនេះចុងដៃហើយ យើងអាចហូបមួយបានអត់ បានអានេះ អានេះ ភ្លក់ អានេះ organic តើ ចាភ្លក់មើលតែ ចង់និយាយថា បើវានេះតែវាធំចេះ អត់មានអីអត់សុវត្ថិភាពទេដោយសារតែគាត់ប្រើប្រាស់ជីសរីរាង្គទាំងអស់ហ្មងបងប្អូនណែអូផ្លែពេញប៉ោះ នៅនេះយើងដាំបន្លែលក្ខណៈឆ្លាស់គ្នា ប្រហុកឆៅលោកអើយ យើងដាំបន្លែឆ្លាស់គ្នាដើម្បីដាក់នៅភោជនីយដ្ឋានណាអញ្ចឹងយើងអត់ដាំមួយមុខមួយមុខច្រើនទេ យើងដាំមួយមុខបន្តិចមួយមុខបន្តិចគ្រប់មុខ តិចមុខតិចគ្រប់មុខដើម្បីឲ្យប្រើប្រាស់នៅក្នុងភោជនីយដ្ឋានយើង អញ្ចឹងមានថាភោជនីយដ្ឋាននេះប្រើបន្លែនៅក្នុងនឹងទាំងអស់ លើកលែងតែការ៉ុតហើយនិងខ្ទឹមបារាំងយើងទិញពីខាងមណ្ឌលគិរីដោយសារយើងអាចដាំបាន ចាចាចា និងបន្លែផ្សេងៗគឺយើងដាំឆ្លាស់មុខគ្នាអាណាដែលយើងត្រូវការប្រើអញ្ចឹងណាអូន អូយឆ្ងាញ់ណាស់ឡងផ្អែមចង់និយាយរសជាតិឡង fresh ហ្មង អានេះតូចឯងកាលមុនវានៅខ្សែទី1ធំ អាហ្នឹងបន្លែអត់ធំប៉ុណ្ណាបង ធំអូនប៉ុណ្ណេះហាមួយឡើង ចាំអូអានេះនឹកចេញ 3គីឡូ អឺ 3គីឡូ3គីឡូ ហឹមហឹមគាត់ភ្លក់អាហារសរីរាង្គនេះក៏ហឹមអានេះពេញប៉ាឆេរីហ៎នេះ ប៉ាឆេរីតែអានេះអស់អស់ផ្លែទៅហើយនេះនៅនៅមួយមួយខ្ចីចា អានេះបើសិនជាបានប្រហុកឆៅណាហឹមហឹមចាសួនបន្លែច្រើនខ្លាំងដី original បើយើងគិតទៅអាដីនេះឥឡូវហ្នឹង3ឆ្នាំ3ឆ្នាំមកហើយដែលប្រើជាប៉ុន្តែអាដីនេះអាដីនេះមានន័យថាគាត់ទៅមិនចាប់ផ្ដើមដាំទេប៉ុន្តែយើងក៏ឃើញថាវាមានវាចាប់ផ្ដើមប្រែដីហ្នឹងទៅជាប៉ុណ្ណេះអីហើយអញ្ចឹងខ្ញុំគិតថា3ឆ្នាំក្រោយឬក៏2ឆ្នាំក្រោយអាដីនេះម្ដុំនេះគឺវា បង នឹង ល្ងាចនេះមកហូបបាន ខ្លាយទៅបែបនេះ 3ឬក៏ បើយើងប្រើប្រាស់ជីសរីរាង្គហ្នឹងបងប្អូននេះគិតថាដីទលេមែនតើមិញហ្នឹងស្មានតែដីទលេអូឡើងល្អនេះដីហ្នឹងអូយល្អខ្លាំងណាស់ផាសិននេះលក្ខណៈថាបន្តិចទៀតណាវាផ្លែឲ្យធ្លាក់មកពេញហ្នឹងហើយយើងដើរមកអូយល្អមើលលឿងមិនហីជីសរីរាង្គតិចមកច្រឡំបាញ់ថ្នាំយកគេមានមកបាញ់ថ្នាំអីមិនដែលទេណាគឺអត់ទេគាត់កាត់ចាច្រូតឲ្យគោស៊ីអីអឺអានេះអីគេល្អមែនបង អាហ្នឹងពោតប្រាំងនឹងឯង អូអានេះអាទូចអូយល្អម៉េះអូបើអត់បានឃើញមិញស្ដាយបណ្ដោយនេះអូយល្អណាស់លោកអើយដូច AI មើលអូយល្អម៉េះ ដល់ពេលវាផ្កាស្អាត អូយនេះអានេះពោតបារាំងនេះចាបងប្អូនដែលហូបពោតបារាំងនិយមពោតបារាំងមើលឲ្យណាចាបារាំងស្អីឈ្នះយើងប៉ុន្តែរឿងពោតមួយចាញ់យើងហ្មងទូចទូចប៉ាន់ប៉ាន់មេដៃយ៉ាពោតខ្មែរប៉ាន់ប៉ាន់ក៏ដៃតែមួយល្អខ្លាំងណាស់បងណោះមើលស្លឹកវាអត់គ្មានសត្វអីស៊ីទេវាមានឡាដែរវាតិចតួចបំផុតណា ចាអាហ្នឹងផ្លែបានយូរដែរអូន ទៅពួកថ្ងៃនេះដើរហាត់ប្រានមួយថ្ងៃហ៎នៅផ្ទះអង្គុយអានដល់សភៅហ៎ចាដាក់មុនតែមកដើរមួយថ្ងៃមកល្ងាច បាយចិត្តមក អូអានេះសឡានេះ ចា យើងដើរប៉ុណ្ណឹងយើងបានមកចំហៀងហើយ អូទៅបានមកចំហៀងដើរមួយថ្ងៃបងងាកដល់ម៉ោង5ហើយទៅបានមកចំហៀងដីណា ចា យើងត្រូវចំណាយពេលស្អែកមួយថ្ងៃបងងាកដើម្បីដើរមកចំហៀងទៀត យើងដើរវាគ្រប់យើងដើរប៉ុណ្ណឹងពីរដងទៀត ចាអូពីរដងទៀតណោះ យើងចិត្តគ្រប់ហើយណាប៉ុណ្ណឹងចិត្ត ចាអូផ្កាយនេះស្អាតម្ល៉េះអូស្អាតម៉េះអូស្អាតម្ល៉េះស្អាតមែនណាអត់មាននិយាយលេងស្អាតមែនតែនហ្មងអូអូស្អាតណាស់អូនណា ហ្នឹងមិនមែន ផ្កាយហ្នឹង អាកាកែវមួយទៀត អត់ធំទេអត់មានក្លិនអីទេ អានេះជីទឹកអូនធំធំក្លិនផ្លែឈើតិច ចាគាត់ប្រមូលធុងនេះលក់អេចាយក៏មិនតិចចាបាយចេញជាអេចាយ ធ្វើយូរ បាយចេញជាអេចាយក៏មិនតិចដែរណាធុងហ្នឹង ឡានឡានដឹក ពិសុទ្ធដើរដើរមកឃើញតែឡានឃើញតែម៉ូតូឃើញតែអីពិសុទ្ធមិនខ្វល់វាអីទេ សិតរកមើលតែម៉ូតូហើយឡាន ណាមកមើលនេះលោកអើយអូនិយាយមែនឲ្យខ្ញុំដាំក៏អត់ខ្ជិលដែរនេះបើនៅមកលុបទៅឈឹងអញ្ចឹងថ្ងៃហ្នឹងក្តៅអត់បង ថ្ងៃក្តៅដែរតាអូនក្តៅ ថ្ងៃថ្ងៃក្តៅក៏វាមិន100%ដែរចូលបានតែបង ចូលបានអូន អូអានេះគេដាំអីបង អានេះគេរៀបចំដាំស្ពៃអូនអាមានសំណាញ់ចេះយើងដាំដាំពពួកស្ពៃ អូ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 អញ្ចឹងបាទស្បៃនោះដាច់ពួរម្រះពួរអីបានប៉ុន្តែបន្លែស្លឹកគឺត្រូវដាក់នៅក្នុង ចាដាក់ អូយស្អាតណាស់យើងអង្គុយដាំនៅក្នុងនេះហើយមិនបាច់ទៅការ៉េណាទេមើលទៅក្នុងនោះទៅហើយអាខាងនោះខាងនោះដូចរបៀបថាយើងចូលអាប់ពេលព្រលឹមយើងចូលដល់ក្នុងស្បៃហ្នឹងអត់មានអារម្មណ៍ថាក្តៅអីទេគឺនោះដូចជាបាញ់ផ្សេងបាញ់អីអញ្ចឹងអូយអូយគេធ្វើរងប្រហែលថ្ងៃបានហើយបងនេះរងម៉ាស៊ីនធ្វើឬក៏មនុស្សធ្វើ មនុស្សយើងវាយដីឲ្យម៉ត់ហើយយើងវាយដីឲ្យម៉ត់ហើយយើងកាយមនុស្សយើងយកចបកាយវា ចានោះក្រុងជីបងប្រើ អឺអានោះជីដែលយើងដូចថាយើងអត់ត្រូវស្តង់ដាយើងយកតែក្រុងគេមកជ្រក់ទេ អអអូត្រូវហើយមានន័យថាជីដែលវាអត់ត្រូវស្តង់ដាក្របមូលទំហំក្របដូចថាវា វាខុសដែលយើងចង់ ហ្នឹងហើយក៏យកមកដាក់នៅតំណាំរបស់គាត់ ជ្រក់បាយយកមកប្រើខ្លួនឯង ចាអ្វីដែលសំខាន់គឺស្អាតមែនណា អូយមិនមែនចំណាយតិចទេច្រើនខ្លាំងណាស់ប្រហែលល្ អា វែងទៅ នេះបងភិកច្រើនបងយកដោយសារបងធ្វើសំណង់បងយកដែកអេចាយមានថាបងធ្លាប់ធ្វើសំណង់នេះអានេះដែកគេធ្វើអន្ទាអូនគេធ្វើអន្ទាទេហ៎ ចា ពេលនៅសល់ទៅបងប្រមូលប្រមូលទៅធ្វើធ្វើរោង ហឹ ចា មគឺពិតជាកំណប់បុណ្យពេលគ្រប់ឡើងធ្វើអីក៏បានមែនមែនទេចុះបើគាត់ថានេះមកអេតចាយហើយពេលគាត់យកមកឆ្នៃអញ្ចឹងវាជារបស់មួយថ្មីដល់លែ បើ កនោះ យើងទិញរោងគេវាថ្លៃដល់ចឹងទៅយើងយកដែកអេចាយមកជួលយកជាងយើងផ្សារដាក់ទៅ អូ វាអត់តិច យណែជីកប៉ុសជីអីទឹកស្រោចនៅពាត់ជុំវិញទាំងអស់សុទ្ធតែស្រះនេះអូយនិយាយមែនណាអានេះបើតបើតែនេះចេញទឹក ចា ណា បើកវ៉ាន យើងអាចបើអាតាណាមួយសាក់ឲ្យវាចេញទឹកវាចេញមិន ម្ចាស់ បើអានេះសាក់ ម្ចាស់ចការគេគេទៅបាត់បងមិនដឹងគេបើក នេះ ទៅណា អានេះ អានេះគេបើកហើយប៉ុន្តែគេមានអាកន្លែងម៉ូទ័រគេខាងក្រៅ អូ OK OK អឺប៉ុន្តែបងគិតថាស្មាននេះបើកចេញដោយសារគាត់ប្រើសូឡាអូ អូ ន យោអូចាអឺចង់មានន័យថាការដាំដុះឲ្យតែយើងដាំហើយអ្វីដែលយើងហត់គឺដកស្មៅ ចានិយាយទៅ ក្រៅពីនោះ បន្លែសរីរាង្គចេះអូនគេថាងបើសិនជាសរីរាង្គដាំបានល្អមែនហេតុអីបានតម្លៃថ្លៃមែនអត់ ចា តម្លៃថ្លៃគឺមកពីអញ្ចេះដោយសារបើសិនជាគីមីគេបាញ់ថ្នាំបាញ់អីទៅវាអត់មានស្មៅមានអីទេ ចាចា ប៉ុន្តែបើសរីរាង្គមានន័យថាអស់កម្លាំងពលកម្មរៀងច្រើន ចា ដោយសារអីគាត់ត្រូវបោចស្មៅគាត់ត្រូវមើលថែមានចាប់តកៅចាប់អីព្រោះវាវាជាអត់រួចទេនឹងមានតិចតួចអញ្ចឹងយើងត្រូវ ចា តកៅចាញ់ ចា យើងត្រូវអីអញ្ចឹងណាអញ្ចឹងវា ចា ការចំណាយលើកម្លាំងពលកម្មរៀងច្រើនជាង ចាអូយច្រើនណាស់ល្អខ្លាំងហ្មង ហើយស្មៅអូននៅពេលដែលបន្លែល្អ បងឯងបើសិនជាវាល្អវាដុះមកស្មើគ្នាខ្ញុំពិតជាចង់មកម្ដងទៀតមកឃើញថាវាស្អាតយ៉ាងម៉េច តែតាមពិតទៅអត់បានស្មើគ្នាទេដោយសារ អ่า ហេតុអីដោយសារបងដាំខ្លះឆ្លោះខ្លះ អូ យើងដោយសារបើយើងដាំទាំងអស់យើងពេលប្រមូលផលយើងប្រើអត់អស់ ប្រមូលអត់តាន់ ចាយើងអត់ប្រើអត់អស់អញ្ចឹងយើងត្រូវការដាំប្រហែលថា3មួយថ្ងៃគេដាំ3រងអញ្ចឹងទៅមួយអាទិត្យក្រោយក៏ដាំ3រង អូ ទៀត អញ្ចឹងមានន័យថាយើងប្រមូលប្រដាក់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 គ្នាអញ្ចឹង ប្រ ទៅ ដាក់ប្រដាក់គ្នាអញ្ចឹង ប៉ុន្តែបើសានឹងយើងដាំស្ពៃដល់ពេលសាក្រោយឡើយអានឹងយើងដាំអីទៀត អឺនៅក្នុងរោងហ្នឹងយើងដាំតែស្ពៃទេ អូអូ ចាដោយ គាត់ សារបើសិ តែយើងបដូរ នជាបន្លែ ប្រភេទស្ពៃ ចាអាចដូរប្រភេទស្ពៃប៉ុន្តែបើយើងដាំបន្លែផ្លែវាអត់ផ្លែទេអូនដោយសារបន្លែផ្លែវាត្រូវការមានញីឈ្មោលណា អូ មានផ្កាវាឬថាមានសត្វល្អិតញីឈ្មោលនាំចុះនាំឡើងបានវាផ្លែ ចាអូអូអូបងចា អញ្ចឹងរោងបិទចិត្តចេះគឺបានតែដំណាំបន្លែស្ពៃ រូនេះទំធ្វើថ្មីមែនទេបង អឺធ្វើបានមួយសបកដែរហើយអូនដាំបាន2ដងហើយ អូ បាន2ដង ដីនេះអូយដីនេះមើលទៅល្អ ចា ដីនេះបើខ្ញុំជាស្ពៃក៏ខ្ញុំខំប្រឹងដុះដែរបើដីល្អយ៉ាងហ្នឹងចង់និយាយថាមានកម្លាំងចិត្តនៅក្នុងការលូតលាស់មកក៏ឃើញដីហ៎ចាបើថាដាក់មកសស្ញាចឲ្យគ្នាគាត់ឃើញអូយដុះតាណាទៅណីនេះ យើងព្យាយាមយើងដាក់ជីដាក់អីទៅវាកែដីបានតែនេះឆ្នាំទី3អត់បានក្រហមចេះកាលមុនមកសស្ញាច ចាអូយពិតជាចង់បើឲ្យមានបានថតវីដេអូទុកអាពេលសហ្នឹងអត់ ជំនួសបងរកមើលឯកសារនៅសល់អត់ ចាចា តែដីហ្នឹងដូចអាដី 3ឆ្នាំមកបានបានប៉ុណ្ណេះបើយើងមើលអាដីមុននោះអេប៉ុន្តែវាយ៉ាងណាបើពេលវាសើមក៏ពណ៌វារៀងគ្រាន់ដែរមែនទេបងណាចានេះចង់និយាយថា3ឆ្នាំគាត់កែដីពីសស្គូហ្នឹងមកបានពណ៌ប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាដោយប្រើជីសរីរាង្គបូកាជីរ៉ាគាត់ផលិតខ្លួនឯងចាសម្រាប់អ្នកដែលស្រឡាញ់សុខភាពចង់ហូបអាហារជាឱសថណាចាហ្នឹងគឺបងប្អូនអាចគិតគូរពីសុខភាពបើដាំដំណាំហូបខ្លួនឯងក៏ដោយលក់នៅលើទីផ្សារក៏ដោយប្រើប្រាស់ជីសរីរាង្គទៅតម្លៃធូរថ្លៃជាងជីគីមីខ្លាំងមែនទែនចាខ្ញុំក៏ប្រើដែររាល់ថ្ងៃតែបើថាបងប្អូនអឺចង់ហូបថ្នាំជាអាហារហ្នឹងតាមធម្មតាទៅ ជាជំរឿ ចាគេងាយព្រោះតាមធម្មតាវាមានជំរឿឲ្យរើសហើយតែរើសមួយណាក៏រើសទៅចាមិនអាចបង្ខំបានទេចាទេប្រហែលថ្នាលបងទាំងអស់ ដោយសារអឺយើងឥឡូវហ្នឹងមានទាំងអស់6រោងអូន អានេះអានេះអីគេក៏ល្អមែនអានេះ អានេះអឺអូនឯងថាអីគេមកស្បៃមើ ស្បៃមើមហ្នឹងហ៎ តែស្បៃមើមហ្នឹងមិន ប៉ុ ពណ៌អញ្ចឹង ន្តែអានេះពណ៌ពណ៌ប្រែមកវាពណ៌ស្វាយហ៎អូនប៉ុន្តែសាច់ក្នុងស អូអានេះបោះជប៉ុនមែន ទូចទូចអញ្ចឹង បោះជប៉ុនហ្នឹងមែនអូអូអានោះទូចតែខ្លួនប៉ុន្តែដើមធំហ៎អូវាទូចតែខ្លួនមើមទូចទេប៉ុន្តែដើមវាធំខ្លាំង មើលវាក្លឹម អូចា អានេះយើងវាយដី ពិតជាដើមអឺ វា គេហៅថាភាពរីកចម្រើនដែលមើលមិនដឹងណា អានេះដីយើងវាយហើយយើង ខាងក្រៅឡើងទ្រុបទ្រលដល់ពេលដល់មើលមកបានប្រប៉ិនមេជើង ដល់ពេលអាពេលមើមយើងធម្មតាអូម្រះហ៎ ម្រះនេះ មើលម្រះផ្លែ នៅទូចទូចគាត់បេះអស់ដោយសារយើងបេះប្រា អូណែបងប្អូន អានេះច្រើន អូណែអូប្រហុកឆៅហ៎អូនិយាយពីថាថ្ងៃមុនយើងមិនច្រាំប្រហុកឆៅហ៎បើបានប៉ុណ្ណឹងវិញនោះអូព្រះ អា អើយ នេះផ្លែចង់ចង់ដៃហ៎ អឺអូនពិសិដ្ឋមក អមវិសិទ្ធមកដែរវិសិទ្ធវិសិទ្ធមើលផ្លែផ្លែម្រះ សត្វតែម្រះអូផ្លែឡើងធំធំ នឹងចូលធ្វើអូសបាយអើយស្លកកោអូយគាត់ឃើញហើយនឹកឃើញសបាយបណ្ដោយមើលនេះ កោហ៎ អូយល្អខ្លាំងណាស់ឡងដូចបងអត់អត់បេះដៃលក់ឯង អឺយើងបេះដាក់សម្លអូន អូ យើងបេះដាក់សម្លពេលភ្ញៀវកំ ចាមើលទៅអាចរ៉ាប់រងបានទេអត់ទេចាអូយចាផ្លែក៏មាននេះនេះផ្លែនេះហើយអ្វីដែលសំខាន់ណាអូគាត់ឃើញអញ្ចឹងជាថាអ្នកស្លកកោអ្នកឆ្នៃសម្លកកោនេះគាត់ថាឃើញអញ្ចឹងហើយ ឆ្ងាញ់ហ្មង ជ្រួលច្របល់តែម្ដងអូយល្អខ្លាំងណាស់បងអើយល្អមែនទែនហ្មង នេះអូនអស់ហើយ អូនឹងចុងដៃហ៎បងហ៎ ចុងដៃហី អូយល្អខ្លាំង អស់ ណាស់អូយមើលដីនេះហ៎នេះនេះនេះបងប្អូនអត់មាននិយាយលេងទេមកមើលដីដីដែលប្រើជីសរីរាង្គហ្នឹងណានេះមើលមើល អូយមើលអា វាឡើងដូច តែអាចចលេ ចង់និយាយថាវាឡើងកើតចលេនឲ្យបងប្អូនមើលចំបន្លែរបស់គាត់ហ្នឹងក៏ដាំដាក់ម៉ួយណាចង់និយាយថាចំណាយមួយខែប៉ុន្មានបងចំណាយមួយខែប៉ុន្មានដែលឃើញបងដូចជាធ្លាប់ អចំណាយ120ដុល្លារអូន 120ដុល្លារសម្រាប់បន្លែក្នុងរយៈពេលមួយខែផ្គត់ផ្គង់មួយអាទិត្យមួយដងបង អូនមើលនេះផ្លែនេះ អូអូយស្អាតម៉ែអូយលោកអើ អា យ នេះពូជនេះរបស់ចិន សបាយអើយលៀបលេអីនេះក៏ស្អាតយ៉ាងនឹងយ៉ាងនឹងកូនស្រីអូយបងអានេះអានេះល្វីងអត់ ដូចតម្រះយើងដែរទេអូនរសជាតិតែសស ហើយម្លឹងម្លឹង គេសសចឹង អត់ដែលឃើញហ្មងណាមានណាគេដែលឃើញអាហ្នឹងអូអត់ដែលឃើញទេអូមិនមែនមានតែមួយទេដល់ពេលយើងចាប់ដើមឃើញមួយយើងឃើញច្រើននេះ ផ្លែ នេះអូអានេះអត់ទាន់ធំទេណាប៉ុណ្ណឹងអូប៉ុណ្ណឹងនៅទូចឡើយណា នេះពូជរបស់ចិន អូយលោកអើយលោកអើយតែណាសសរបស់ចិនរហូត ពូជចិន ហើយតែណាសសរបស់ចិនរហូតចឹងហើយតែណាខ្មៅខ្មៅអានឹងម្រះខ្មែរអាណាខ្មៅខ្មៅចុះអានេះបងណាគេបង អានេះរបស់ខ្មែរ អូយចឹងអាពណ៌រៀងចឹងចឹងណាម្នាក់អូយបងប្អូនចង់ស្ងោម្រះចាចុចប្រហុកឆៅប៉ុន្តែអ្វីដែលសំខាន់ណែមើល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 ដៃហ៎មិនមែនដៃខ្ញុំនេះគឺដៃម្រះហ៎អូយនេះខ្ញុំខ្វាកខ្លាំងហ្មង អត់បូសបាយសបាយមកស្លកក វាល្អល្អពេកហ្មងមកមើលវាខ្វាក់វាខ្នាញ់អ្នកចូលចិត្តកកោអាយុអារម្មណ៍នេះ ធ្វើទៅគួរឲ្យឆ្ងាញ់ ចាអូចានិយាយពីថាផ្ទីអីអីនេះអានេះគេហៅអីគេមមៀញខ្មោចហី អានេះមកមានខ្មោចអូន ចាខ្មោចក៏ចេះដាំមៀញណាអានេះមមៀញនេះមមៀញខ្មោចបងប្អូនឈ្មោះវាអញ្ចឹងណាតែមិនមែនថាខ្មោចដាំខ្មោចអីមិនមែនទេនេះអានេះនឹងហេងសយនឹងអឺហេងសយត្រូវថ្នាំមិនដឹងដូចយិនសិន ចាអានេះរ អូឡើងល្អអូឈ្ងុយម៉េះ ធ្វើថ្មី អូមើលដីនេះអានេះផលិតមែនផលិតឬឈូក គេហៅរំចង់ហ៎ អូលំចង់អូត្រូវហើយអានឹងតាមពិត ខ្លះហៅរំចង់ តាមពិតអានឹងបើខ្ញុំ នេះហៅ ពីដើមមកខ្ញុំថាផលិតគឺអាពណ៌ផ្សេងនោះប៉ុន្តែក្រោយមកក៏ទៅបើមើលនៅក្នុងវចនានុក្រមនោះឃើញថាអានេះគឺផលិតហើយដល់ពេលអាយើងហៅផលិតវាលំចង់វិញ អាស្ល ចាអត់ទេលំចង់ហ្នឹងអាស្លោ នេះ នេះ អា ស្អាតណាស់ ខាង ស្អាតខ្លាំងណាស់ហើយទឹកឡើងថ្លាដូចកញ្ចក់នេះអានេះទឹកទឹកចេញពីស្រះមែន ទឹកទឹកយើងនេះហ្នឹងអូនទឹកស្រះណា អូយស្អាតណាស់មើលអូយស្អាតហ្មងហ្មងអូយមានមេអំបៅមួយងាប់នៅនឹងទៀតនោះអេមិនមែនងាប់ទេវាវាចូលដេកទេ អូយស្អាតណាស់ណោះ អូយពណ៌គេឡើងឆតឆាយហ្មង មានគ្រប់ពណ៌មានពណ៌ស្វាយមានពណ៌អី អាណោះ បាទហើយបន្តិចទៀតចេញ ដើមត្នោតនេះយើងដាំទាំងអស់លោកពូនេះ ដាំ អូចានេះដើមចានេះ បាទ ដើមចានេះផ្កាវាស្អាតណាស់លោកពូ បាទ ឡើងក្រហមឆ្អិនឆ្អៅអានេះអានេះដាំកូននេះលោកពូនេះ ដាំកូនវាធ្លាក់គ្រាប់មក អូវាចែកតិចទៀតទៅវាដុះកើតព្រៃកាន់តែច្រើនទៅច្រើនទៅមិនមែន100000ដើមទេបងតិចទៀតហ៎កូនឈើដែល100000ដើមហ្នឹងបងបដោះខ្លួនឯងឬក៏ទិញគេកូនទិញកូនគេអូ ឲ្យពេលហ្នឹងគាត់ ចូលមើលនេះដោះនេះណា ចានេះនេះនេះវាដោះ ដើមអីនេះ នេះដើមអឺអាដើមហ្នឹងខ្ញុំឃើញគេដាក់ថា អូស្អាត ខេត្តតបានលោកពូមិនដឹងជាឈ្មោះអញ្ចឹងមែនទេគេហៅខេត្តតបាននេះដោះច្រើនណាស់នេះ បើមិនដឹងថាអ្នកហៅឈ្មោះហ្នឹងខុសឲ្យត្រូវទេដោយ អា សារ នេះអង្គកាញ់ បាទហ្នឹងស្លកោឯង ចាត្រួយវាស្លកគោទៀតសុខភាពទៀតដាំបន្លែកគោនៅនេះភ្ញៀវមកហូបកកោបេះដាក់បេះដាក់ស្នាលបណ្ដោះកូនឈើសួនបន្លែចា